យើងអ្នកកម្មពុទ្ធសាសនាបងខ្ញុំជួបបរិយាណនិស្សិតក្នុងពេញខ្ញុំជួបមើលអូនទៅវត្តលោកឲ្យអីច្រើនជាងគេទៅវត្តរង់ពេលទៅបងគាត់ឆ្លើយដល់គុំថាទៅលោកឲ្យសិល5ឆ្លើយមកចាំដែរខ្ញុំសួរបាត់បន្តទៀតខ្ញុំថាចាំសិល5កូនចាំបានបានហើយមិនសល់បានគាត់ហើយលោកគ្រូខ្ញុំខិតខំរៀបចំខ្លួនឡើងហ្នឹងខ្ញុំកាន់បាន4ណាខ្ញុំចំណង5ហ្នឹងកាន់បាន4មិនសល់តែ1ទេកាន់តាំងដែរបាត់ឆ្លើយចេះដែរខ្ញុំសួរបាទសួរច្បាស់ហ្នឹងបងណាកាលច្បាស់ដល់គ្រូច្បាស់កាលតោះយើងយកប្រធានបំណងមកសិក្សាជាមួយគ្នាក្នុងនាមជាអ្នកដឹកនាំបុគ្គលិកលក្ខណៈច្រើនសិលធម៌ពីព្រោះអ្នកដឹកនាំត្រូវមានចំណិតគិតប្រដៃគេគិតពីចំណុចចាក់ដើមមួយគេដេញទៅរហូតដល់ទីបញ្ចប់ដើម្បីរកដំណោះស្រាយដល់ពេលហ្នឹងខ្ញុំសួរបើចាស់សិល5ហ្នឹងប្រហែលកាន់បាន4ទៅសល់តែ1ហ្នឹងអីគេគាត់ឆ្លើយក្រៅលោកគ្រូបងខ្ញុំឆ្លើយសំសើចថាអីតោះយើងនាំអ្នកសិក្សាមួយគ្នាគេថានៅសល់តែរឿងមួយឯងកាន់តំណាច់សល់រឿងស្រីស្នេហ៍តបពេលណាយើងសួរគាត់តាទៀតសួរច្បាស់ណាគាត់ថាច្បាស់ណាតែយើងសួរសួរបើចាប់ពេលបងទៅជួបស្រីស្នេហ៍បងប្រាប់ប្រពន្ធថាម៉េចប្រាប់ថាទៅជួបស្រីស្នេហ៍ចាំគាត់ឡើងជួបស្រីលោកគ្រូមានណាគេប្រាប់ចឹងទេបើប្រាប់ចឹងមានណាគេឲ្យទៅជួបគាត់កុហកថាទៅប្រជុំគាត់ឆ្លើយខ្លួនគាត់ដំណាគាត់កុហកអត់ត្រូវកុហកមកទៀតទេបាទខ្ញុំប្រាប់គាត់ថាគាត់សល់3ទេបងណាគាត់បានសល់3លោកគ្រូបើ8លើ5ច្រើនទេលោកគ្រូអីគាត់ទៅលោទៀតតើយើងសួរគាត់តទៀតបងពេលបងទៅជួគេបងមានជុំលៀនឯងឯងតើទៅគេជុំលៀនទេលោកគ្រូអីចាំមានភាសាស្រាបៀស្រាអីទេតើទៅគេដាលោកគ្រូគាត់តែឃើញច្រើនអស់មកទៀតហើយចាំដល់សួរគាត់ទៅថាសល់2បងណាគេថាបានលោកគ្រូសល់2តែយើងសួរគាត់ទៀតចាំពេលជុំលៀនហ្នឹងមិនណាចេញលុយព្រីលោកគ្រូមានណាឲ្យស្រីចេញលុយយើងព្រោះណាចេញលុយហើយចាំពេលយកលុយយកប៉ាវស្រីស្នេហ៍មានប្រាប់ប្រពន្ធឲ្យអត់តែជួយប៉ាវគេលួចលុយប្រពន្ធយកប៉ាវគេអត់ខលលុយមកទៀតហើយតែរបស់នៅរស់ស៊ីប្តីប្រពន្ធរស់ស៊ីបានមកជារបស់រួមលួចមួយទៀតបាទសល់តែមួយគាត់ឃ្លាក់ទឹកមកខ្ញុំថាបងសល់តែមួយទេបងណាពីរបាតសល់តែមួយបបោរដៃធ្លាប់អាកមន់ទៀតអស់លីសល់5កុំប្រមាថតណ្ណាងារខុសងារខុសមិនងាយកាន់ទេក៏ប៉ុន្តែម្នាក់ម្នាក់ចូលចិត្តប្រមាថថាដូចងាយដូចស្រួលដល់ចឹងទៅមូលដ្ឋានគ្រឹះទាំង5ហ្នឹងប្រសងលោកបដៅយើងច្រើនណាស់តែខ្មែរអត់ចូលចិត្តស្ដាប់ចំចាំបានទេដល់ចឹងទៅប្រសងថាចឹងលោកជួយទៅសេទុកឲ្យខ្មែររៀនជឿជាអ្នកខ្មែរមានបាន33តួបងទៅសេទុកឲ្យវាមិនទៅសេម្ដង5ម្ដង5ដង5 5នឹង5ដងកខគូខងដល់ឃ្លាបងចោលឆោតឈឺឈឺនេះតខដល់ធ្វើមកតខទៅប្រមោបងមកប្រពន្ធ5 5នឹង5ដងបានទៅសល8អសរឯងទៅសេណាបន្ទាត់ទៅខាងក្រោមយករលោមកសោះល្អលោកចាំឲ្យកូនខ្មែរយកមកអានឲ្យចាំចាំផងតាមព្យាយាមកាន់សិល5ចាំសិល8មួយឡើងសូត្ររត់មកកោះកោះអូចាក់ឆោឆោយោដល់សួរថាមានន័យអីអត់ដឹងថាដឹងសូត្របសំយើងលោកចូលហុំចំណាយក្នុងសង្គមសម្បាណាទៅសេអាហ្នឹងទុកឲ្យហើយលោករៀបចំលេខនិពន្ធឲ្យជាលេខលោកឲ្យមូលដ្ឋានគ្រឹះតែ5ទេលេខខ្មែរ1 2 3 4 5សិល5
ហើយដល់6មករកមិនបានចប់6 7ក៏សារមកវិញណាលេខខ្មែរមូលដ្ឋានគឺមាន5 1 2 3 4 5សិន5ចេញផុតទៅយ៉ាងទៅរក5រហូត